គាត់ធ្វើការលើជំនាញព្រៃឈើចេះតែហិនហោក្លោចផ្សារអស់ទាំងអស់តំបន់ដែលគេហៅថាត្រូវបានការពារត្រូវបានវិនិយោគគឺអនុញ្ញាតឲ្យការអាយខ្វេះកាប់បំផ្លាញទឹកទីអស់អានោះឲ្យបានគាត់ចាត់ទុកថាគាត់អ្នកជំនាញចំណែកអ្នកការពារការកាប់បំផ្លាញការដាក់ថែទាំសពសារពើទៅជាអ្នកគេថាធ្វើប្រជាពិធណណាធ្វើអីដូចអ្វីដែលលោកអៀងសុផល লাইট បានលើកនោះគឺបញ្ហាទាំងអស់ហ្នឹងដែលលោកលើកឡើងថាអូអ្នកទាំងអស់គ្នានោះសតតែមិនកាត់អត់ចេះអត់យល់ចឹងបានគេអត់ឲ្យធ្វើចឹងបានយើងពឹងទៅលើអ្នកយល់បានហិនហោចទាំងអស់ដូចជាករណីកាប់បំផ្លាញព្រៃឈើនៅប្រទេសកម្ពុជាយើងគិតថាអៀងសុផល লাইট មិនមែនទៅពីចុះពីឋានទេវតាទេហ៊ុនម៉ាណែតអៀងសុផល লাইট នោះគឺសតតែអ្នកដែលរស់នៅក្នុងស្រុកខ្មែរទេចឹងមិនមែនចុះពីឋានទេវតាមកទេចឹងយើងអត់ខ្វាយទេមន្ត្រីបែបនេះណាចឹងយើងមើលឃើញហើយដូចជាអាជ្ញាធរអគិសនីថ្ងៃមុនគាត់លើកឡើងតទៅមកបញ្ញាថាកម្មលក្ខរស្មីពលិព្រះអាទិត្យគ្រប់គ្រងដោយរដ្ឋាភិបាលគាត់និយាយហើយគាត់ចោទពួកយើងខ្ញុំថាស្ដាប់តែកម្មគេត្រូលមិនមែនត្រូលទេទោះបីត្រូលយ៉ាងណាគាត់អាចកាត់សម្លេងយកមកនិយាយថាពលិព្រះអាទិត្យកម្មលក្ខស្មីពលិព្រះអាទិត្យត្រូវបានគ្រប់គ្រងដោយរដ្ឋាភិបាលទេយើងគិតចំណុចទាំងហ្នឹងអាហ្នឹងហើយដែលគេលើកមកដល់ពេលគេរិះគន់ទៅគាត់បកសម្រាលមកវិញគាត់សម្រាលមកវិញថាមិនចាំបាច់ជូនដំណឹងគឺគេឲ្យថាធ្វើស្វ័យប្រកាសទេបាទន័យថាមិនបាច់ទៅប្រកាសចុះបញ្ជីឬបង់ពន្ធធ្វើអាជីវកម្មទេណាទោះបីក្នុងរូបភាពប៉ុណ្ណាក៏ដោយក៏មកឲ្យតែប៉ះពាល់ទៅដល់បណ្ដាញមេរបស់រដ្ឋនៅគេថាភ្លើងរបស់រដ្ឋអញ្ចឹងយើងត្រូវដឹងថាបើគេទោះបីគេប្រើមិនប្រើមិនមែនគេលួចប្រើទេតាំងគេគិតរួចហើយពីផលប៉ះពាល់អំពីចរន្តអគ្គិសនីនៅណាគេខ្លាចដែរហើយយើងធ្វើមកទៅគេអត់ចេះអីមែនទេលោកទេនិយាយអត់ចេះអីប៉ុន្តែអ្នកតជាងភ្លើងគេចេះប្រកបណាទិញបណ្ដាញដូចខ្ញុំធ្លាប់តការប្រើប្រាស់ហ្នឹងនេះចឹងប៉ុន្តែ3បណ្ដាញចូលគ្នាក៏តែមួយក៏មានដែរប៉ុន្តែថាគេកាច់មួយគឺមួយវាផ្ដាច់ហើយកាច់ចូលមួយគឺមួយវាផ្ដាច់ហើយអញ្ចឹងវាអត់អាចទៅឆ្លងចរន្តណាជ្រាបចរន្តណាដោយលោកលើកមកនិយាយនេះគឺគួរចង់អស់សំណើចតែបើក្មេងក្មេងធំបានមកចេះវិឆ្វាក់កតែគេចេះធ្លាប់តភ្លើងគេដឹងហើយប្រែភ្លើងគេកាច់មួយបិទមួយហ្នឹងមានទៅអញ្ចឹងបានន័យថាវាអត់មានន័យផ្លែទេมันអាចទៅជ្រៀតគេហៅតែពុកគ្នាធ្វើឲ្យទុះស៊ីទៅវាមិនអាចទេបានន័យជាងភ្លើងគេចេះឲ្យយើងកុំឲ្យទៅប្រឡប់អញ្ចឹងមកគឺទៅមួយទេហើយដូចមានរដ្ឋមន្ត្រីច្រើនទៀតណាដែលខ្វះការទទួលខុសត្រូវអញ្ចឹងយើងលើកតែថ្មីថ្មីដោយលោកអៀងសុផល লাইট ឯងយើងមើលមកគាត់លើកឡើងមកចេញមកហើយក្នុងទូរទស្សន៍អូខេស្ដាប់បានតែគេជេរបន្តិចយើងមិនចង់ឃើញរូបភាពបែបហ្នឹងទេប៉ុន្តែមន្ត្រីគណៈបកប្រជាជនដែលដឹកនាំដោយហ៊ុនម៉ាណែតក៏ដូចសុកអេសានហ្នឹងគេថាមនុស្សសម្រាប់គេជេរបចោលណាគ្រប់ចំណានហើយណាបានតែគេចែកជេរច្រើនរហូតដល់ឈៀងវ៉ុនមួយគឺតែបាត់ឈៀងវ៉ុនដៃគូឈៀងវ៉ុនចេញមកឲ្យតែគេជេរឲ្យតែគេបន្តិចផ្ដាសាហើយចោទថាគេធ្វើនយោបាយជេរប្រមាថឲ្យសពសារពើដែលសិទ្ធិនៅការិគុណដែលលោកសុកអេសានលើកឡើងថាគេចង់ជេរក្រោយគេចង់បន្តិចក្រោយណាករណីគេថាចលនាឲ្យកងកម្លាំងប្រដាប់អាវុធជេរបន្តិចទៅលើសារព័ត៌មានអាចកែអាចឆ្មាអាចអណោមកជាដើមនឹងមើលឃើញក្នុងនោះគឺគឺមានគណៈការរៀបចំណាជាប្រព័ន្ធអញ្ចឹងរៀបចំជាប្រព័ន្ធគឺត្រូវឆ្លងកាត់គណៈបព្វជិនអត់ឆ្លងហ៊ុនម៉ាណែតអត់ឆ្លងគ្រួសារតកហ៊ុនម៉ាណែតទេចឹងបានន័យថាមកតៃក៏ឆ្លងដែរណាជាឧទាហរណ៍ដូចខ្ញុំលើកចឹងសំបីតែបុគ្គលិកទូរទស្សន៍តែគេគ្រប់គ្រងដោយទូរទស្សន៍ឯកជនគេក៏លោកហ៊ុនសែនតែគ្រប់គ្រងពីលើហ្នឹងដែរនេះក៏ទៅលើនៅលើហ្នឹងដែរណាជាឧទាហរណ៍ដូចគេថាគេទូថាហេអត់អីបានលោកហ៊ុនសែនតែគ្រប់គ្រងដល់បុគ្គលិកទូរទស្សន៍ CNC ក៏ទេបុគ្គលិករបស់ហ្នឹងផ្ដល់លុយដល់លោកហ៊ុនសែនហ្នឹងបានកាត់គ្រប់គ្រងបានអីតាព័ត៌មានទូទៅហ៊ុនសែនបានលុយពីណាមកណាគាត់បានបញ្ចេញហ្នឹងគាត់ថាទេលុយអញអញធ្វើនយោបាយរដ្ឋមន្ត្រីហ្នឹងអញឲ្យលុយនេះគាត់និយាយគាត់ទៅមកគាត់ឌឺប្រជាប្រដ្ឋទៀតអញ្ចឹងចំណុចទាំងអស់ហ្នឹងហើយដែលយើងសូមបញ្ជាក់ថានឹងជាភាសាមួយដែលការលូកការងារអញ្ចឹងបានន័យថាកុំថាឡើយយោធាមន្ត្រីកងកម្លាំងប្រដាប់អាវុធទាំងអស់ហ្នឹងមិនឆ្លងហ៊ុនម៉ាណែតកាណែនាំឲ្យជេរប្រតិចផ្ដាសាហើយមួយទៀតដែលហ៊ុនម៉ាណែតគាត់ធ្វើជាព្រះឥសាសម្លេង
តាក់ទងនឹងក្រុមអាទិញម៉ូតូឌុបដែលយើងហៅថាសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធមកពីដើមនៅក្រព័ន្ធបើជាអ្នកកាន់ហ្នឹងក្រោយពីកំចាត់កំចាយទាំងអស់ហ្នឹងហៅថាសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវបានគ្រប់គ្រងដោយលោកហ៊ុនសែនណាមួយចំនួនធំគ្រប់គ្រងទៅដោយលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតអញ្ចឹងយើងមើលការចេញមកគ្រប់គ្រងការកាត់ទោសរបស់តុលាការនៃរបបក្រុងភ្នំពេញទៅលើសកម្មជនបដិថានទាំងអស់នោះណាយើងមើលមើលគ្នាចេញមកឃើញរឿងពីយ៉ាងម៉េចហើយចុងក្រោយវីដេអូមួយទៀតវីដេអូមួយដែលគេសួរថាយ៉ាងមានអារម្មណ៍យ៉ាងម៉េចដែរគាត់ថាចេញទៅឲ្យទៅនិយាយឲ្យគេជេរពេញមកប្រទេសហើយអត់បានលុយទៀតអញ្ចឹងបានន័យថាគាត់ប្រើគេណាក្រុមនៃគណៈបព្វជនគេប្រើឲ្យយើងប្រព្រឹត្តទៅបែបហ្នឹងតែម្ដងអញ្ចឹងចំណុចទាំងអស់ហ្នឹងហើយតែយើងគិតឃើញថាលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតគាត់អត់មានវិធីសាស្ត្រថ្មីអីអាចជួយពលរដ្ឋខ្មែរបានទេតែតកតងនឹងចលនាដែលលោកហ៊ុនសែនថាមានអ្នកធ្វើនយោបាយជាទុតិយភពបង្កើតក្រុមបង្កើតចលនាដើម្បីតវ៉ាមួយរាជរដ្ឋាភិបាលគ្មាននរណាទៅបង្កើតក្រៅពីហ៊ុនម៉ាណែតឯងនោះទេយើងមើលសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធនោះនរណាគ្រប់គ្រងក្រន្តែសកម្មជនបរិស្ថានចប់កាត់ទោសដោយអយុត្តិធម៌នោះចេញមកគ្រប់គ្រងគេជេរពេញមកប្រទេសចំណុចទាំងអស់ហ្នឹងហើយដែលយើងមើលហើយកត់មួយថ្ងៃមួយថ្ងៃរស់លុយតែប៉ងថ្លៃមីក្រូហិរញ្ញវត្ថុអត់បានទេបាត់ភ្នៀវអស់ហើយចេះឆ្ងល់មិនបានបាត់ភ្នៀវអេបើយើងចេញមកគ្រប់គ្រងការកម្ចាត់ណាកម្ចាយសកម្មជនបដិថានក៏ដូចសកម្មជននយោបាយខ្ញុំជម្រាបទៅបងប្អូនដែលឃើញចេញមកណាគ្រប់គ្រងការកម្ចាត់មន្ត្រីអរិញ្ញសកម្មជនបដិថានពីសំណាក់អាណាធរហ៊ុនម៉ាណែតនោះគឺលោកបំផ្លាញខ្លួនឯងទេបំផ្លាញយ៉ាងម៉េចយន្តការដែលលោកហ៊ុនម៉ាណែតកំចាត់នោះទាំងអស់គ្នាសកម្មជននិងគណៈបកប្រឆាំងហ្នឹងដែរធ្វើឲ្យបាត់បង់ការងារបាត់បង់ភៀវមកទស្សនកិច្ចនៅក្នុងស្រុកខ្មែរដោយយើងបានលើកឡើងពីដើមចាស់ហេតុអីបានពលានយន្តហោះនោះវាស្ងាត់ស្ងាត់ទី1តកតងនឹងហានិភ័យហានិភ័យគឺការប្រព្រឹត្តអំពើពុករលួយការមកការដល់អំពើអូក្រិតណារហូតដល់មានការប្រកាសអាសន្ននៅក្នុងប្រទេសកម្ពុជាអំពើអូក្រិតមានអូក្រិតជួញដូរគ្រឿងញៀនអូក្រិតជនជួញដូរអវយវៈមនុស្សអូក្រិតជនជួញដូរលុយកខ្វក់ណាអូក្រិតជនចាប់ចម្រិតឯជាដើមចឹងវាពោពេញណាដល់ការប្រព្រឹត្តនៅអំពើអូក្រិតនៅក្នុងប្រទេសកម្ពុជាអញ្ចឹងបានន័យថានរណាក៏ដូចនរណាដែរភ្ញៀវក៏គេចាប់ដើមឡើងបំរុងនឹងទិញសម្បត្តិយន្តហោះទៅទស្សនកិច្ចលិកកំសាន្តនៅទីណាគេក្រើមើលប្រទេសនោះគោលផ្ដៅនៅប្រទេសនោះគឺផ្ដល់សុខភាពកម្រិតប៉ុណ្ណាចុះបើក្នុងតំបន់យើងជាប់លេខ2លេខ1លេខ2អីហើយទោះតែគេមានលុយគេមកបថយជីវិតជាមួយនឹងយើងដែរទេបើមួយថ្ងៃមួយថ្ងៃយើងឃើញតែប្រព្រឹត្តនៅអំពើទៅពើក្រិតជួញដូរគ្រឿងញៀនបាញ់សម្លាប់ចាប់ជីវិតណារដ្ឋពន្ធភៀនសព្វសារពើទាំងអស់អូខេអញ្ចឹងដល់ធ្វើឲ្យរដ្ឋរបស់គេគេផ្សព្វផ្សាយតាមទូរទស្សន៍រដ្ឋរបស់គេដូចនៅប្រទេសតៃវ៉ាន់នេះយើងមើលតៃវ៉ាន់គេផ្សាយហ្មងទៅតាមពលានយន្តហោះគេឃើញហ្មងគេហាមតែខ្ញុំបានទៅសួរទៅគេថាមិនបានឃើញសគេរត់នោះគេមានន័យថាមិនឃើញរូបភាពចេញពីប្រទេសកម្ពុជាក្នុងនោះក៏យើងមើលឃើញសសង្ខារដែរតែនៅក្នុងរូបភាពនៅក្នុងទូរទស្សន៍ក្នុងពលានយន្តហោះតៃវ៉ាន់ចាំគេបច្ចៈប្រាប់មកថាមិនអានអ្នកដែលធ្វើដំណើរមានចង់ធ្វើដំណើរកំសាន្តទៅប្រទេសកម្ពុជាសូមមានការប្រុងប្រយ័ត្នបើមិនចាំបាច់គួរគេហៅបង្វែរទឹកណាគេហៅបង្វែរទឹកទៅទស្សនកិច្ចនៅទៅធ្វើដំណើរការទេសចរទៅបណ្ដាប្រទេសណាដែលមានសុវត្ថិភាពចាំគេជូនដំណឹងទៅពលរដ្ឋរបស់គេអញ្ចឹងទាំងអស់នោះហើយដែរជាកត្តាធ្វើឲ្យបាត់បង់ភ្ញៀវចូលមកកំសាន្តនៅប្រទេសកម្ពុជាហើយមួយវិញទៀតបញ្ហាអំពើពុករលួយការរៀបចំបណ្ដាញបកពួកដែលខ្វះសមត្ថភាពដែលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតថាមន្ត្រីគាត់មានសមត្ថភាពនោះដូចអ្វីដែលយើងលើកឡើងបាញ់ថាមានបានត្រីមុំមានសុកសុការនៃជាដើមនឹងដែលបន្តធ្វើការកើតស្នាសម្ដោចចេញនេះខ្ញុំគិតថាដោយទាំងអៀងសុផល្លាចមួយទៀតទៅកាន់ក្រសួងកសិកម្មរដ្ឋមន្ត្រីក្រសួងកសិកម្មអៀងសុផល្លាចតើសួរតើទៅរួចទេយើងក៏មានចំណេះដឹងហើយស្កាត់អត់ធ្វើស្មើនឹងអត់ចំណេះដឹងណាអាហ្នឹងហើយចំណុចទាំងអស់ហ្នឹងដែលយើងឲ្យពិចារណាចំណុចទាំងហ្នឹងហើយធ្វើកែសម្រួលហើយអ្វីដែលយើងចង់ទៅជែកនោះគឺកម្រិតនៃការជជែករវាងខ្មែរនិងខ្មែរដើម្បីលំកល់ផលប្រយោជន៍ជាធំ
ចំណុចទាំងអស់ហ្នឹងដែលយើងធ្វើស្នើសុំទៅឲ្យយ៉ាងទទូចទៅដល់អាជ្ញាធរក៏ហៅថាដែលបង្កើតឡើងតែខុសច្បាប់ដែលយើងមិនទទួលស្គាល់ទៅជានាយករដ្ឋមន្ត្រីតំណាងប្រទេសកម្ពុជាទេដូចបច្ចុប្បន្នអញ្ចឹងចឹងហើយបានលោកហ៊ុនម៉ាណែតចិញ្ចឹមចិត្តដាក់ពួកយើងជាពួកឧទាមដោយសារពួកយើងខ្ញុំមិនទទួលពួកគាត់ជានាយករដ្ឋមន្ត្រីហើយទទួលស្គាល់ឪពុករបស់គាត់ជារដ្ឋដែលប្រធានសភាប្រធានសភាស្របច្បាប់ក៏យើងមិនទទួលដែរដោយកត្តាទាំងអស់ហ្នឹងដែលគាត់នៅតែចង់អាឃាតទៅលើពួកខាងអ្នកប្រជាធិបតេយ្យឯកជនចឹងចំណុចទាំងអាវិជ្ជមានជាច្រើននៅរដ្ឋមន្ត្រីរដ្ឋលេខាធិការមកចំនួនធំតែម្ដងដែលយើងមើលឃើញថាគាត់អសមត្ថភាពមានសមត្ថភាពមិនអនុវត្តស្មើនឹងអសមត្ថភាពរបស់គ្នាបាទអរគុណបាទបាទសូមអរគុណបងមេជាតាផងដែរដែលបានលើកពីចំណុចមកខ្វះខាតមួយចំនួនរបស់រដ្ឋមន្ត្រីក្រោមអាវ៉ាតរបស់លោកម៉ាណែតគឺហ៊ុនម៉ាណែតមិនទទួលត្រូវឬក៏ទទួលគេហៅថាដើម្បីស្ថាបនាឬក៏យករដ្ឋមន្ត្រីទាំងអស់ហ្នឹងមកដើម្បីកែលម្អឬក៏គេហៅថាណែនាំឬក៏អីទេឯងធ្វើដាក់ផែនការសកម្មភាពពូទៅនេះជាអ្វីដែលយើងគិតថាក្រោមរបបមួយដែលជានាយករដ្ឋមន្ត្រីមិនស្របច្បាប់ហើយបងប្អូនរបស់យើងក្នុងប្រទេសក្រៅប្រទេសមួយចំនួនក៏មិនទទួលស្គាល់លោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីរហូតដល់បណ្ដាប្រទេសនៅក្នុងប៉ែកអឺរ៉ុបឬក៏ប្រទេសមួយចំនួនក៏មិនទាន់ទទួលស្គាល់ហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីគាត់ថាជាអ្នកដឹកនាំប្រទេសអ្នកតំណាងប្រទេសតែប៉ុណ្ណឹងទេប៉ុន្តែបើជានាយករដ្ឋមន្ត្រីគឺគេមិនទទួលស្គាល់ទេអញ្ចឹងនេះជាអ្វីដែលយើងឃើញទាំងអស់គ្នាហើយឥឡូវខ្ញុំមានសំណួរមួយសូមសួរលោកពូប្រសិនបើរដ្ឋមន្ត្រីទាំងអស់ការធ្វើมันមានការគ្រប់គ្រងឬក៏มันមានការថាធ្វើខុសมันមានការទទួលខុសត្រូវពីហ៊ុនម៉ាណែតអញ្ចឹងប្រទេសខ្លាយជាប្រទេសអាណាធិបតេយ្យប្រទេសអាណាធ្វើអីធ្វើទៅហ្អែងនិយាយអីនិយាយខុសនិយាយទៅជាគ្មានអាណាគ្មានមេគ្មានកើយឯងអានេះមានន័យថាប្រសិទ្ធភាពនៃការដឹកនាំរបស់ហ៊ុនម៉ាណែតมันមានសំបីតែបន្តិចតើតងនឹងប្រសិទ្ធភាពគ្រប់គ្រងបុគ្គលិកឬក៏គ្រប់គ្រងអញ្ចឹងមានន័យថារដ្ឋមន្ត្រីទាំងអស់ហ្នឹងដែលចាត់តាំងឬក៏ធ្វើការនៅក្នុងជួររដ្ឋាភិបាលហ្នឹងរបស់ហ៊ុនម៉ាណែតហ្នឹងគាត់តែជាអ្វីដែលយើងគិតថាគាត់ទៅបញ្ជូនមកឯងបញ្ជូនមកឯងមន្ត្រីចាស់មន្ត្រីថ្មីមិនចេះទៅបញ្ជូនមកទៅដោយសារតាមខ្សែតាមប៉តាមពួកអញ្ចឹងរួមគឺពុកឲ្យលួយតែម្ដងមន្ត្រីហ្នឹងឲ្យតែមានលុយអាចថាយកលុយមកហុចឲ្យទៅហ៊ុនម៉ាណែតទៅបានតំណែងបានទូនាទីហើយអញ្ចឹងមន្ត្រីទាំងអស់បើគិតពីសមត្ថភាពក្នុងការធ្វើការគឺមិនមានសំបីតែបន្តិចព្រោះការធ្វើការគឺអង្គុយចាំតែបើកប្រាក់ខែទេឲ្យឯងអ្នកនៅក្រោមបង្គាប់នោះចាំធ្វើចាំចង្អុលបង្ហាញសំបីតែម៉ោងធ្វើការរបស់កូនចៅនោះមិនដឹងថាម៉ោងធ្វើការអីហោះដោយលោកមួយក្រសួងកសិកម្មនោះមិនដឹងថាលោកមកធ្វើការអត់ផងខ្ញុំទៅអូហ្វីសរបស់គាត់នឹងបិទទៅរហូតនឹងអត់មានធ្វើទេឥឡូវបញ្ហានេះគឺកើតមានចំពោះមន្ត្រីរាជការមន្ត្រីក្រមអាវ៉ាត់របស់លោកហ៊ុនម៉ាណែតទាំងអស់អញ្ចឹងក្នុងនាមយើងជាអ្នកតស៊ូមតិក្នុងនាមយើងជាអ្នកដែលគេហៅថានិយាយអំពីចំណុចខ្វះខាតរបស់រដ្ឋមន្ត្រីទាំងអស់នោះតើយើងមានវិធីសាស្ត្របែបណាក្នុងការដែលថារាយការណ៍ឬក៏ជូនដំណឹងនេះអាផលដែលជាគេហៅថាផលអវិជ្ជមានរបស់រដ្ឋមន្ត្រីទាំងអស់ហ្នឹងទៅឲ្យលោកអេតឬក៏គេហៅថាឋានៈដឹកនាំកំពូលហ្នឹងដឹងតែលោកតើយើងមានវិធីសាស្ត្របែបណាក្នុងការបង្ហាញឲ្យគេដឹងឲ្យឋានៈលើហ្នឹងដឹងអំពីចរិតឬក៏គេហៅថាមារយាទរបស់រដ្ឋមន្ត្រីទាំងអស់ហ្នឹងទៅឲ្យមនាពិភពលោកហ្នឹងបានដឹងឬក៏ទៅឲ្យនរណាក៏ដោយក្រៅពីនៅក្នុងប្រទេសឬក៏ក្រៅប្រទេសបានដឹងគឺតើយើងមានវិធីសាស្ត្របែបណាលោកក្នុងការបង្ហាញអំពីអ្វីដែលជាចំណុចខ្វះខាតហ្នឹងតើឲ្យគេដឹងបាទនេះសូមសួរលោកបាទថ្ងៃបាទអរគុណច្រើនជាបន្តខ្ញុំសូមឆ្លើយសំណួរមួយនៅថ្មីថ្មីនេះខាងអង្គការអភិជាតិគេបានហៅតំណាងដែលនៅក្នុងអង្គការសហជាតិពីការរំលោភសិទ្ធិមនុស្សក្នុងអតីតមុននេះគឺគាត់បានទៅឆ្លើយប្រាប់នៅអង្គការជាតិថាមេដាធម្មជាតិហើយនឹងពួកបពប្រឆាំងនេះអនុវត្តខុសច្បាប់បាទហើយមេដាធម្មជាតិនោះគាត់ធ្វើខុសច្បាប់រំលោភសិទ្ធិមន្ត្រីរាជការគាត់ទៅវិញទៅដល់ពេលស្ដាច់នឹងនាយករដ្ឋមន្ត្រីស្ពាវនាវឲ្យប្រជាពលរដ្ឋគ្រប់ស្រទាប់ជាន់ឋានៈគ្រប់និន្នាការនយោបាយ
ទីតាំងមូលដ្ឋានភាគុំជួយរក្សាព្រៃឈើហើយចុះបើមានអ្នករក្សាព្រៃឈើទៅចាប់ដាក់គុកអញ្ចឹងបានគេហៅទៅសួរទៅថាកើតអនុវត្តខុសអញ្ចឹងគេថាខុសចំណុចណាប្រជាពលរដ្ឋមានសិទ្ធិចូលរួមជាប្រដ្ឋមានសិទ្ធិបញ្ចេញមតិអញ្ចឹងបានទាំងអស់នេះគឺជាផែនការមិនមែនជារឿងស្ថានភាពកើតឡើងដោយឯងឯងទេពីព្រោះម៉េចពួកនេះអំណាចកើតបានដោយការលក់ទិញអញ្ចឹងអត់ហ៊ានដកអត់ហ៊ានដូរអត់ហ៊ានអីទេដកតែលូត្រាតែមន្ត្រីនោះមិនគាំទ្របកប្រជាជនអាហ្នឹងគេដកកន្លងមកគឺអ្នកណាដែលមិនគាំទ្របកប្រជាជនគេដកឲ្យមន្ត្រីថ្នាក់ក្រមមន្ត្រីថ្នាក់នយោបាយកថាហ្នឹងក៏ដោយអញ្ចឹងបានយើងមើលឃើញថាសប្តាហ៍យកអំណាចបកមកដឹកនាំមិនមែនយកអំណាចរដ្ឋមកដឹកនាំទេអញ្ចឹងបានអំណាចបកនេះគឺពីប្រជាជនអត់ចូលរួមអត់គាំទ្រប្រទេសជាតិដូចសាសនាអញ្ចឹងសាសនាកាលណាពលរដ្ឋគេមិនគាំទ្រសាសនានោះក៏អត់រីកចម្រើនអត់ដំណើរការទេតែបើប្រជាពលរដ្ឋគេគាំទ្រគឺសាសនានោះគឺរីកចម្រើនបាយទឹកបាច់នេះគេយកទៅឲ្យដល់កត់ដល់សាលាហ្នឹងអានេះដូចគ្នានាយករដ្ឋមន្ត្រីនេះគឺជារាជខ្មែរអត់គាំទ្រពិភពលោកក៏គេមិនទទួលស្គាល់អញ្ចឹងជារាជខ្មែរក៏អត់ចូលរួមអញ្ចឹងគោលការណ៍នយោបាយនោះគឺត្រូវតែដួលរលំហើយឲ្យរាជខ្មែរទៅតស៊ូយ៉ាងម៉េចទៀតបើមន្ត្រីមួយមួយចេញមកគឺភ្លាវដោយមន្ត្រីអគិសនីអញ្ចឹងណាក៏ប្រជាប្រដ្ឋគេជេរគេប្រមាថទៅអាមន្ត្រីកសិកម្មនោះយើងមើលឃើញនៅបន្ទុះដាំស្រូវប្រមគ្នាបានស្រូវថោកចុះបើប្រទេសថៃគេដាំប្រចាំឆ្នាំផងមួយឆ្នាំ3ដងរបស់គេក៏វាមិនថោកថោកអុយតាបានថាចរិយវាថោកអញ្ចឹងអាចរិយថោកគឺចេញមកគឺរាជគេអត់គ្រប់ត្រួតថោកព្រោះម៉េចអញ្ចឹងបានយើងថាមន្ត្រីរបស់គាត់សិតតែមន្ត្រីគ្មានសមត្ថភាពទេរហូតដល់ប្រកាសក្នុងក្រសួងមួយមួយឲ្យដកឥឡូវក្រសួងទាំងអស់នោះខ្លាចទៅជាក្រសួងគ្រួសារមិនក្រសួងជាតិរដ្ឋបាលក្រមជាតិថ្នាក់ជាតិអីទេបាទគឺក៏ទួងតាមគ្រួសារគ្រួសារណាគឺគ្រួសារនោះនេះពុកទៅលួយនេះធ្វើអ្វីអ្វីអញ្ចឹងហើយហ៊ុនម៉ាណែតគ្មានសមត្ថភាពទៅមើលក្រសួងគ្រួសារនោះទេក្រសួងស្អីក៏ដោយកាយឡៃអីក៏ដោយមន្ទីរក៏ដោយគឺគ្មានសិទ្ធិគ្មានអំណាចទៅលូកលឿនរបស់គេទេអញ្ចឹងបានយើងមើលរហូតដល់ប្រកាសឲ្យដកអ្នកបៃលិនក៏ឲ្យដកហើយខាងកិច្ចេះនោះក៏សុំឲ្យដកចង្វាយខេត្តព្រះវិហារក៏ប្រជាពលរដ្ឋទាមទារឲ្យដកតែអត់ដកទេព្រោះម៉េចពូពេញទៅដោយនយោបាយបលៃជួតជាតិសាសន៍ខ្មែរព្រោះម៉េចចោតអ្នកព្រះវិហារ4ស្រុកទៅរស់នៅខុសច្បាប់ជាប់ភូមិគាត់2000ឆ្នាំហើយអកតន័យណាអញ្ចឹងបានខ្ញុំថាជាបញ្ហាមួយដែលគេរៀបចំហើយមើលយួនមកពឹបទទួលហើយអនុវត្តផែនការទៀតជួយផ្ដល់ប្រហែលថ្ងៃមុននេះជួយផ្ដល់ការស្រួលរស់នៅដល់ជាប្រជាជនយួនអត់ដែរហ្នឹងធ្វើម៉េចឲ្យសមាគមយួននោះខ្លាយជាពលរដ្ឋខ្មែរបានទៀតស្របច្បាប់ទៀតហើយការប្រកបមុខរបរគឺសុំឲ្យជួយស្រួលឥឡូវត្រីបឹងទលីសាបលលាយអស់អាចយួនទាំងអស់ហើយបឹងទលីសាបគ្មានអ្នកណាទៅនៅជិតបានទេបាទក្រមការគ្រប់គ្រងរបស់កុកអានដែលជាចារកម្មយួនយ៉ាងសំខាន់ម្នាក់នៅក្នុងសម័យរដ្ឋកម្ពុជានោះយើងមានអ្នកណាហ៊ានទៅធ្វើអីហាលត្រីជីតាមចិត្តអូយកត្រីជីត្រីកំតិចត្រីតូចតាចយកទៅហាលដឹកឲ្យលក់ឲ្យយួនរាល់ថ្ងៃបានទៀតអញ្ចឹងបានយើងថាបញ្ហានេះគឺជាបញ្ហារំលោភបំពានពីតំណាក់ពួកចារកម្មយួនដែលហ៊ុនម៉ាណែតគ្មានអំណាចអីទៅទប់ស្កាត់រៀបចំពួកនោះទេអត់មានទេមានតែជួយស្រួលឲ្យស្របច្បាប់កាន់បានជាពលរដ្ឋស្របច្បាប់ជាអចិន្ត្រៃយ៍ដល់ខ្មែរយើងកាន់អចិន្ត្រៃយ៍អត់បានកាន់អចិន្ត្រៃយ៍ទេ
កាន់រែមតោប្រវេសនេះ10ឆ្នាំត្រូវទៅបន្តតាក់ជាតិបានហើយដូចខ្ញុំនេះដាច់អតញ្ញាណបានអត់ដឹងទៅតឲ្យណាទេបាត់សេចក្ដីទៀតហើយបាត់ហើយអញ្ចឹងមុននឹងតបាននោះត្រូវមានតម្លៃ25ដុល្លារទៅ50ដុល្លារបានអាចតអតញ្ញាណបាននោះបានទៀតអញ្ចឹងយើងមើលទាំងអស់នេះឯងដែលជាបញ្ហាកើតក្នុងសង្គមខ្មែរហ៊ុនសែនហ៊ុនម៉ាណែតគ្មានសមត្ថភាពទេតែយួនមកគឺក្រឹកក្រែងណាបាទគឺត្រូវទទួលហើយត្រូវអនុវត្តត្រូវរៀបចំឲ្យទៀតអញ្ចឹងបានយើងសេចក្តីថាប្រទេសខ្មែរយើងវា 80% ទៅលើអាណានិគមយួនគ្រប់គ្រងដោយស្របច្បាប់ហើយព្រោះម៉េចចោតខ្មែរទៅតែក្បត់ជាតិការពារព្រៃឈើក្បត់ជាតិទៅដាំកូនឈើអត់ក្បត់ជាតិទេបាទទៅរៀបរៀងសមត្ថកិច្ចណាទៀតវិញគេរំលោភបំពានអំណាចរដ្ឋណាទៀតតវ៉ា